Hello សួស្តីអ្នកនាងខ្ញុំមក review ជាមួយនឹង account 15មួយទៀតហើយ account នេះគឺមានជាមួយនឹង Cloud Prime ហើយជាមួយនឹង high rank មកគាត់គឺ28 star ផងដែរជាមួយនឹង skin on 116 skin បាទអាចមើលបានជាមួយនឹង Cloud Prime Prime មកគាត់OK នេះជាមួយនឹង win rate របស់គាត់នេះឲ្យមើលបានហើយសម្រាប់គ្នាដែលចង់លក់ account Mobile Legends ឬ Free Fire អាចអស់ច្រឡំ Free Fire អត់មានទេលក់តែ Mobile Legends ទេគ្នាចង់លក់ Mobile Legends អាច chat មកកាន់ page ខ្ញុំបានបាទលក់ញ៉ាប់លុយក៏ខ្ញុំមានទទួលដែរ OK នេះជាមួយនឹង collector Natalia របស់គាត់អាចមើលបានបាទជាមួយនឹង skin epic របស់គាត់OK ហើយកុំភ្លេចជួយ follow TikTok ខ្ញុំអ្នកបងប្អូនគ្នាចង់ឆ្លង account ហ្នឹងអី chat មកតាម chat តាម TikTok ហ្នឹងមកចាំខ្ញុំឃើញចាំខ្ញុំ reply អញ្ចឹងគ្នាយើងបាទបាទ OK នេះជាមួយនឹង emblem របស់គាត់មានជាមួយនឹង emblem ខ្ទង់50បាទ stir support តិចបាទជាមួយនឹង recall គាត់មាន recall គប់គប់គប់បាទហ្នឹងហើយ recall សាច់ដុំOK ជាមួយនឹង recall គាត់តំណងដែរហើយជាមួយនឹង emote ឥឡូវយើងចូលទៅមើលជាមួយនឹង Magic Crystal គាត់ថាមានប្រហែលហើយជាមួយនឹង Magic Crystal គាត់មាន66ហើយសម្រាប់ account នេះក៏មានតែប៉ុណ្្នឹងសម្រាប់គ្នាចង់បានអីទៀតអាច chat មកបានហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយទៀត bye bye.